សម្ដេចតេជោហ៊ុនសែនប្រាប់ទៅពួកអាក្រក់ឲ្យបញ្ឈប់នៅការបំពុលព័ត៌មានអំពីជំងឺរបស់ភរិយាសម្ដេចរយៈពេល2ថ្ងៃចុងក្រោយនេះមានការផ្សព្វផ្សាយនៅព័ត៌មានដែលនិយាយពីភរិយាសម្ដេចតេជោហ៊ុនសែនគឺសម្ដេចកតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនថាមានជំងឺធ្ងន់ធ្ងរករណីនេះដែរត្រូវបានសម្ដេចតេជោហ៊ុនសែនអះអាងថាក្រុមគ្រួសារសម្ដេចគ្មានការលាក់បាំងនិងក៏គ្មានការចាំបាច់ផ្សព្វផ្សាយជាដំណឹងអ្វីនោះដែរតាមរយៈទំព័រ Facebook ផ្លូវការរបស់សម្ដេចតេជោហ៊ុនសែននៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2024បានបញ្ជាក់ឲ្យដឹងថាកាលពី4ថ្ងៃមុនភរិយាសម្ដេចបានដួលក្នុងបន្ទប់សម្រាកធ្វើឲ្យប៉ះដល់ក្បាលដែលចាំបាច់ត្រូវយកទៅពិនិត្យនិងព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតបន្ទាប់ពីការពិនិត្យព្យាបាលដោយយកចិត្តទុកដាក់ពីគ្រូពេទ្យរួចសុខភាពភរិយាសម្ដេចល្អប្រសើរតែមិនទាន់ចាកចេញពីមន្ទីរពេទ្យនៅឡើយព្រោះត្រូវរងចាំការថតក្បាលជាលើកទី3ដើម្បីមើលសរសៃដែលរងការប៉ះទង្គិចនោះទោះយ៉ាងណាសម្ដេចដីជោបានសង្កត់ធ្ងន់ថាការបង្កើតនៅព័រមៀនបំពុលថាភរិយាសម្ដេចកំពុងត្រូវបានបញ្ជូនទៅព្យាបាលនៅបរទេសវាជារឿងមិនពិតនោះទេករណីនេះដែរសម្ដេចក៏បានជូនសារទៅពួកអាក្រក់សូមបញ្ឈប់នៅការបំពុលព័រមៀននិងសូមយកចិត្តទុកដាក់ការពារសុខភាពខ្លួនឯងល្អជាងមកគិតពីក្រុមគ្រួសាររបស់សម្ដេច